លេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបាទត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លុងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100000រៀលត្រូវ3លេខឈ្នះបាន8000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆានោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆានោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមសំណាង True Money នេះហួវេលុយនឹងប្រព័ន្ធទូរស័ព្ទ smart រង្វាន់ Jackpot នឹងធ្វើការកាលឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែមដើម្បីឈ្នះរង្វាន់ Jackpot កាន់ពុកម៉ែបងប្អូនដែលកំពុងតែទស្សនាជាមួយនឹងការ Live ចេញនៃលទ្ធផលរបស់ឆ្នោតនីតិនាំសំណាង Lotto 639បាទសម្រាប់ថ្ងៃនេះដែរត្រូវនឹងថ្ងៃទីបាទ31បាទខែធ្នូឆ្នាំ2021ដែលទឹកប្រាក់នៃរង្វាន់ Jackpot របស់យើងគឺកើនឡើងរហូតទៅដល់ $169,971 ដុល្លារសហរដ្ឋអាមេរិកបាទដូច្នេះហើយសម្រាប់ពុកម៉ែបងប្អូនដែលធ្វើការផ្សងសំណាងបាទលោកអ្នកកុំភ្លេចបន្តិចទៀតនេះបាទយើងនឹងធ្វើការចេញជាមួយនឹងលទ្ធផលនៅលេខទាំង6ស្ទង់ទាំងអស់គ្នាបាទចង់នឹងថាតើមានអតិថិជនលោកណាដែលមានសំណាងមានឱកាសឈ្នះជាមួយនឹងរង្វាន់ Jackpot របស់យើងបាទអញ្ចឹងត្រៀមធ្វើការផ្ទៀងផ្ទាត់តែម្ដងបាទទីទៀតយើងនឹងធ្វើការបាទចេញនៅលទ្ធផលហើយបាទសម្រាប់លោកអ្នកដែលចង់ចូលរួមជាមួយនឹងបាទឆ្នោតនីតិនាំសំណាង Lotto ប្រាក់បាទ Lotto 639បាទគឺងាយស្រួលក្នុងការចូលរួមសងសំណាងមែនទែនដែលលោកអ្នកគ្រាន់តែជ្រើសរើសយកលេខបាទក្នុងចំណោមលេខទាំង39លេខបាទគឺលេខ1ដល់លេខ39ជ្រើសរើសយកលេខ1ណាក៏បានឲ្យតែលោកអ្នកគិតថាលេខណាមួយដែលជាលេខនាំសំណាងបាទយើងអាចធ្វើការជ្រើសរើសយកត្រឹមតែ6ខ្ទង់បាទយកមកធ្វើការបាទទៀងទាត់ជាមួយនឹងលទ្ធផលរបស់យើងដែលលទ្ធផលរបស់យើងបាទចេញគឺមានត្រឹមតែបាទ6ខ្ទង់តែប៉ុណ្ណោះបាទដូច្នេះហើយបើសិនជាបាទទៀងទាត់ការទៀងទាត់ត្រូវទាំង6ខ្ទង់បាទយើងនឹងមានឱកាសឈ្នះជាមួយនឹងរង្វាន់ Jackpot របស់យើងបាទដូច្នេះហើយសូមចាប់ដើមធ្វើការត្រៀមទៀងទាត់ទាំងអស់គ្នាបាទសម្រាប់ក្របពេញប៉ុងទី1របស់យើងបាទគឺបានទៅលើលេខ22បាទសម្រាប់ក្របពេញប៉ុងបន្តទៀតក្របពេញប៉ុងទី2បាទគឺបានទៅលើលេខ19ក្របពេញប៉ុងបន្តបាទគឺជាក្របពេញប៉ុងទី3ដែលក្របពេញប៉ុងទី3របស់យើងគឺបានទៅលើលេខ10បាទបន្តពីក្របពេញប៉ុងទី3បាទឈានទៅដល់ក្របពេញប៉ុងទី4បាទសម្រាប់ក្របពេញប៉ុងទី4គឺបានទៅលើលេខ27បាទធ្វើការទៀងទាត់ជាមួយនឹងក្របពេញប៉ុងទី5បាទសម្រាប់ក្របពេញប៉ុងទី5គឺបានទៅលើលេខ32អូខេបាទអញ្ចឹងយើងមកធ្វើការត្រៀមទៀងទាត់ជាមួយនឹងក្របពេញប៉ុងទី6បាទដែលក្របពេញប៉ុងទី6របស់យើងគឺបានទៅលើលេខ16អូខេបាទអញ្ចឹងយើងនឹងធ្វើការជម្រាបជូនជាមួយនឹងលទ្ធផលបាទអូខេបាទអញ្ចឹងយើងធ្វើការបាទត្រៀមទៀងទាត់ជាមួយនឹងលទ្ធផលបាទតាជាថ្មីម្ដងទៀតបាទសម្រាប់ក្របពេញប៉ុងទី1គឺបានទៅលើលេខ22ក្របពេញប៉ុងទី2គឺបានទៅលើលេខ19ក្របពេញប៉ុងទី3គឺបានទៅលើលេខ10ក្របពេញប៉ុងទី4គឺបានទៅលើលេខ27ក្របពេញប៉ុងទី5គឺបានទៅលើលេខ32និងក្របពេញប៉ុងទី6គឺបានទៅលើលេខ16អូខេបាទពីទៀតយើងនឹងធ្វើការជម្រាបជូនជាមួយនឹងអតិថិជនដែលមានសំណាងឈ្នះជាមួយនឹងរង្វាន់ Jackpot របស់យើងបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់ចូលរួមសងសំណាងបាទជាមួយនឹងបាទនេះនាំសំណាង Lotto 639បាទគឺគ្រាន់តែលោកអ្នកបាទត្រូវភ្នាក់ងារដែលនៅចិត្តរបស់លោកអ្នកបាទដែលមានស្លាកសញ្ញានេះនាំសំណាងជាសម្គាល់ជាពិសេសបាទគឺលោកអ្នកអាចធ្វើការបាទសងសំណាងតាមរយៈបាទ Smart បាទប្រព័ន្ធទូរស័ព្ទដៃ Smart បាទតាមរយៈបាទភ្នាក់ងារ True Money លីហួរវេលុយបាទនិងបាទភ្នាក់ងាររបស់ឆ្នាំនេះនាំសំណាងរបស់យើងផងដែរបាទជាពិសេសទៀតសម្រាប់លទ្ធផលបាទយើងអាចតាមដានតាមរយៈបាទ Facebook Page របស់ឆ្នោតនីតិនាំសំណាងតាមរយៈបាទ App របស់ឆ្នោតនីតិនាំសំណាងបាទនិងតាមរយៈបាទ Website ផងដែរ
ជាព័ត៌មានបន្ថែមបាទលោកអ្នកអាចធ្វើការស្នាក់នៅមកខាងបានណោមមាននំសំណាងតតែម្ដងក៏បានដូចគ្នាក្រុមការងារនឹងធ្វើការបាទជម្រាបជូនពីរបៀបនៃការផ្សងសំណាងទៅជាលទ្ធផលផងដែរបាទដូច្នេះហើយសម្រាប់ថ្ងៃនេះអតិថិជនដែលមានសំណាងត្រូវជាមួយនឹងរង្វាន់ជាគាត់របស់យើងបាទនោះគឺអត់មានទេបាទអញ្ចឹងចូលរួមសោកស្ដាយផងបាទជាពិសេសបាទពុកម៉ែបងប្អូនដែលបានធ្វើការផ្សងសំណាងបាទត្រៀមធ្វើការផ្សងសំណាងសម្រាប់ថ្ងៃស្អែកសង
ូនបាទត្រូវជាមួយនឹងរង្វាន់ Jackpot របស់គ្នាជាពិសេសសម្រាប់រង្វាន់ Jackpot ដែលកើនឡើងសម្រាប់ថ្ងៃស្អែកគឺកើនឡើងរហូតទៅដល់បាទ $175,000 សហរដ្ឋអាមេរិកបាទឆ្នាំថ្មីគឺកើនឡើង $10,000ទៀតហើយបាទអញ្ចឹងសម្រាប់លោកអ្នកបាទដែលចង់ចូលរួមសងសំណាងអាចធ្វើការសងសំណាងសម្រាប់ថ្ងៃស្អែកទៀតបានបាទជូនពរពុកម៉ែបងប្អូនក្នុងឱកាសឆ្នាំថ្មីឆ្លងឆ្នាំសកលឆ្នាំ2021ចូលឆ្នាំ2022ជួបប្រទះតែសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសារសម្រាប់វត្តមានរបស់ខ្ញុំបាទនិងក្រុមការងារសូមអរគុណសូមជម្រាបលាសួស្តីថ្ងៃនេះនាងខ្ញុំនឹងជម្រាបជូនលោកអ្នកពីរបៀបលេងឆ្នោត Lotto 639លោកអ្នកគ្រាន់តែចំណាយ2000រៀលក្នុងមួយខ្សែនឹងមានឱកាសឈ្នះរង្វាន់ Jackpot ដ៏ច្រើនសន្ធឹកសន្ធាប់គឺចាប់ពី $120,000 ឡើងទៅហើយរង្វាន់នេះនឹងបន្តកើនឡើងប្រសិនគ្មានអ្នកឈ្នះម្ចាស់រង្វាន់ធំទី6របស់ឆ្នោតដេណនសំណាងដែលទៅឈ្នះទឹកប្រាក់ Jackpot $144,067នៅឆ្នាំ2019គឺបងប្រុសអ៊ុនឆេងលីនៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើសតែមួយលេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបានត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លុងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន8000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆ្នោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆ្នោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមសំណាង True Money នេះហួវេលុយនឹងប្រព័ន្ធទូរស័ព្ទ Smart រង្វាន់ Jackpot នឹងធ្វើការកើនឡើងច្រើនរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែម